អ្នកជំងឺម្នាក់ទៀតហើយអាយុ36ឆ្នាំបានស្លាប់បាត់បង់ជីវិតដោយសារជំងឺកូវីដ-19នៅមណ្ឌលសុខភាពច្រាំងរ៉េរាធានីភ្នំពេញនេះបើយោងតាមក្រុមគ្រូពេទ្យនិងអាជ្ញាធររាធានីភ្នំពេញបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី28ប្រាំបួនខែមីនាឆ្នាំ2021អ្នកជំងឺបាត់បង់ជីវិតឈ្មោះអ្នកកំសែងអាស័យដ្ឋាននៅខណ្ឌចំការមនរាធានីភ្នំពេញដោយលទ្ធផលទទួលបានវីតាមីនកូវីដ-19នៅថ្ងៃទី21
ព័ត៌មានអំពីករណីនេះនៅពេលបន្ទាប់